ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយតាក់ទងអំពីការសួរនាំអំពីចំនួនរបស់សមាជិកគ្រួសារជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយតាក់ទងអំពីការសួរនាំអំពីចំនួនរបស់សមាជិកគ្រួសារអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាពីពាក្យគន្លឹះក៏ដូចជាការសន្ទនាទាំងមូលរបស់យើងមកអានការសន្ទនានេះទាំងអស់គ្នា Dans votre famille il y a combien de personnes Il y a seulement 3 personnes Ma mère, mon père et moi je suis enfant unique Et dans votre famille Ma famille est grande. Nous sommes 8. Mes grands-parents, mes parents, ma soeur, mes 2 frères et moi. Il y a beaucoup de personnes. C'est amusant? Oui, c'est vraiment amusant. Mais il y a aussi de querelles. En tout cas, la famille est vraiment importante pour nous. Bien sûr. Moi, lần nàyយើងមកអានការសន្ទនានេះឡើងវិញទាំងអស់គ្នា Dans votre famille Il y a combien de personnes Il y a seulement 3 personnes. Ma mère, mon père et moi. Je suis enfant unique. Et dans votre famille, ma famille est grande. Nous sommes 8. Mes grands-parents, mes parents, ma soeur, mes 2 frères et moi. Il y a beaucoup de personnes. C'est amusant? Oui, c'est vraiment amusant. Mais il y a aussi de querelles. En tout cas, la famille est vraiment important pour nous. Bien sûr. អញ្ចឹងបន្ទាប់ពីយើងបានអានអំពីការសន្ទនារួចហើយឥឡូវនេះយើងមកសិក្សាអំពីពាក្យគន្លឹះក៏ដូចជាឃ្លានីមួយៗនៅក្នុងការសន្ទនារបស់យើងអញ្ចឹងនៅក្នុងការសន្ទនារបស់យើងមើលឃ្លាដំបូងរបស់គេគេថា Dans votre famille il y a combien de personnes Dans votre famille il y a combien de personnes អញ្ចឹងនៅក្នុងឃ្លានៃការសន្ទនានេះដែរអ្នកទាំងអស់គ្នាក្រឡេកឃើញមានពាក្យសម្រាប់ចោទសួរដែលគេប្រើថា combien de អញ្ចឹង combien de គឺជាពាក្យសម្រាប់ចោទសួរមួយដែលយើងសួរនាំអំពីចំនួនឬក៏បរិមាណអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំទាក់ទងអំពីការប្រើប្រាស់ពាក្យសម្រាប់ចោទសួរ combien នឹងទេអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel ដើម្បីស្វែងរកវីដេអូទាក់ទងអំពីការប្រើប្រាស់ combien de អញ្ចឹងក្នុងឃ្លារបស់យើងគេចង់សួរថា Dans votre famille Dans votre famille នៅក្នុងគ្រួសាររបស់អ្នក Il y a combien de personnes Il y a គឺមានន័យថាមានអញ្ចឹងសរុបជារួមមកយើងថានៅក្នុងគ្រួសាររបស់អ្នកតើមានសមាជិកចំនួនប៉ុន្មានអ្នកអញ្ចឹងចម្លើយរបស់គេគឺថា Il y a seulement 3 personnes Ma mère, mon père et moi Je suis enfant unique Et dans votre famille Il y a seulement 3 personnes Ma mère, mon père et moi Je suis enfant unique Et dans votre famille អញ្ចឹង clear របស់យើងមានន័យថា Il y a seulement 3 personnes អញ្ចឹង seulement យើងមានន័យថាត្រឹមតែឬមួយក៏ប៉ុណ្ណោះអញ្ចឹងបើយើងមើលឃ្លានេះគេថាក្នុងគ្រួសាររបស់ខ្ញុំគេចង់បញ្ជាក់អញ្ចឹង Il y a seulement 3 personnes គឺមានសមាជិកត្រឹមតែ3នាក់ប៉ុណ្ណោះ Ma mère ម្ដាយរបស់ខ្ញុំ Mon père ឪពុករបស់ខ្ញុំ et moi ហើយនឹងខ្ញុំអញ្ចឹងបន្ទាប់មកទៀតគេថា Je suis enfant unique ខ្ញុំគឺជាកូនតូលបន្ទាប់មកគេសួរត្រឡប់ទៅកាន់យើងវិញគេថា Et dans votre famille ចុះនៅក្នុងគ្រួសាររបស់អ្នកវិញអញ្ចឹងជារួមមកឃ្លារបស់យើងគេថាមានសមាជិកครับអញ្ចឹងគេចង់និយាយថានៅក្នុងគ្រួសាររបស់ខ្ញុំមានសមាជិកត្រឹមតែ3នាក់ទេម្ដាយរបស់ខ្ញុំឪពុករបស់ខ្ញុំគឺជាកូនតូលហើយចុះគ្រួសាររបស់អ្នកឯងវិញឯចម្លើយរបស់គេគេថា Ma famille est grande Nous sommes 8 Mes grands-parents Mes parents Ma soeur Mes 2 frères et moi Ma famille est grande Nous sommes 8 Mes grands-parents Mes parents Ma soeur Mes 2 frères et moi អញ្ចឹងឃ្លាមួយនេះគេថាគ្រួសាររបស់ខ្ញុំនឹងគឺធំមានន័យថាគ្រួសាររបស់គេជាគ្រួសារធំ Ma famille est grande អញ្ចឹងធំនឹងគឺចង់និយាយអំពីចំនួនសមាជិកគ្រួសារនឹងច្រើនអញ្ចឹងគេថាគ្រួសាររបស់ខ្ញុំធំ Nous sommes 8ពួកយើងគឺមានសមាជិកទាំងអស់ហ្នឹង8នាក់អញ្ចឹងបន្ទាប់មកគេរៀបរាប់គេថា Mes grands-parents ជីដូនជីតារបស់ខ្ញុំឬមួយក៏យាយតា Mes parents ឪពុកម្ដាយរបស់ខ្ញុំ Ma soeur បងប្អូនស្រីរបស់ខ្ញុំ
mes deux frères បងប្អូនប្រុសពីរនាក់របស់ខ្ញុំ et moi ហើយនឹងខ្ញុំថ្ងៃអញ្ចឹងជារួមមក clear របស់យើងគេថាគ្រួសាររបស់ខ្ញុំគឺជាគ្រួសារមួយដ៏ធំមានសមាជិកចំនួន8នាក់ដែលមានយាយតារបស់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំបងប្អូនស្រីរបស់ខ្ញុំបងប្អូនប្រុសពីរនាក់របស់ខ្ញុំហើយនឹងខ្ញុំអញ្ចឹងជាទូទៅកាលណាយើងរៀបរាប់អំពីសមាជិកគ្រួសារឬមួយក៏យើងរៀបរាប់អំពីអ្វីមួយជាក់ស្ដែងគឺយើងយកខ្លួនយើងដាក់នៅពីក្រោយគេអញ្ចឹងឧទាហរណ៍យើងចង់និយាយថាចំនួនសមាជិកមានអ្នកណាខ្លះឈ្មោះទាំងអស់មកបន្ទាប់មកយើងថាអេមួអញ្ចឹងមានថាយើងហ្នឹងគឺយើងយកដាក់ក្រោយគេបន្ទាប់មកទៀតគឺយើងមើល clear របស់គេសួរថា il y a beaucoup de personnes c'est amusant il y a beaucoup de personnes c'est amusant អញ្ចឹង clear នេះគេថាមានសមាជិកនឹងច្រើនអញ្ចឹងគេថាគេចង់បញ្ជាក់ថានៅក្នុងគ្រួសារហ្នឹងមានសមាជិកច្រើនរយៈ beaucoup de personnes អញ្ចឹងមានមនុស្សនឹងច្រើន c'est amusant អញ្ចឹងមានន័យថាតើវាសប្បាយរីករាយទេ amusant ហ្នឹងបើយើងបកឲ្យចំទៅថាដូចលក្ខណៈសប្បាយរីករាយសប្បាយចិត្តឬមួយក៏ការលេងអីអញ្ចឹងឧទាហរណ៍ថាយើងលេងgame អីមួយអញ្ចឹងយើងសប្បាយចិត្តនឹងការលេងអាហ្នឹងគេថា c'est amusant ហ្នឹងហើយតាក់ទងមួយសកម្មភាពអីអញ្ចឹងអញ្ចឹងជារួមមក clear របស់យើងគេថានៅក្នុងគ្រួសាររបស់ឯងមានសមាជិកច្រើនហើយតើវាមានភាពរីករាយវាមានការសប្បាយចិត្តដែរទេអញ្ចឹងចម្លើយរបស់គេគេថា oui c'est vraiment amusant mais il y a aussi de querelles oui c'est vraiment amusant mais il y a aussi de querelles អញ្ចឹង clear មួយនេះគេថាចង់និយាយឲ្យចំទៅថាគ្រួសារគេហ្នឹងវាសប្បាយរីករាយខ្លាំងណាស់អញ្ចឹងណាហ្នឹងហើយប៉ុន្តែគេថា mais ប៉ុន្តែ il y a aussi de querelles querelles ប្រែថាវាចំនួនអញ្ចឹងវាលក្ខណៈដូចពាក្យបារាំងមួយទៀតគេថាលើ conflict ហ្នឹងហើយអញ្ចឹងអានេះការឆ្លោះទះទែងគ្នាហ្នឹងហើយអញ្ចឹងមានន័យថាគ្រួសាររបស់គេហ្នឹងគេថាវីប្រកាសណាគ្រួសាររបស់គេហ្នឹងគឺវាមានលក្ខណៈសប្បាយរីករាយប៉ុន្តែក៏មានការឆ្លោះគ្នាហ្នឹងខ្លះៗដែរអញ្ចឹងបន្ទាប់មកទៀត clear មួយទៀតគេថា en tout cas la famille est vraiment important pour nous en tout cas la famille est vraiment important pour nous អញ្ចឹងចំពោះ clear នេះដែរយើងមើលកំសំពាក្យមួយដែលគេថា en tout cas en tout cas ហ្នឹងមានថាជារួមមកសរុបមកឬមួយក៏យើងអាចនិយាយថាទោះជាយ៉ាងណាក៏ដោយប៉ុន្តែក្នុង clear មួយនេះគេថាជារួមមកគ្រួសារគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងហ្នឹងហើយអញ្ចឹងគេចង់បញ្ជាក់ថាទោះបីជាមានបញ្ហាឆ្លោះទះទែងគ្នាក៏ដោយជារួមមកឬក៏ករណីទាំងអស់ហ្នឹងគ្រួសារគឺមានសារៈសំខាន់ណាស់ចំពោះយើងបន្ទាប់មកទៀត clear ចុងក្រោយរបស់យើងគេថា oui bien sûr oui bien sûr ចឹងមានហ្នឹងហើយប្រកាសណាអញ្ចឹងចំពោះការសន្ទនានេះដែរគឺខ្ញុំផ្ដោតសំខាន់ទៅលើលក្ខណៈជាលក្ខណៈផ្លូវការអញ្ចឹងចំពោះ clear នៅក្នុងការសន្ទនានេះដែរគឺខ្ញុំបានប្រើប្រាស់គុណនាមកម្មសិទ្ធិហ្នឹងហើយអញ្ចឹងចំពោះគុណនាមកម្មសិទ្ធិអញ្ចឹងខ្ញុំនឹងមានធ្វើវីដេអូបន្តទៀតទាក់ទងអំពីការប្រើប្រាស់វេយ្យាករណ៍មួយចំនួនទៀតក៏ដូចជាការប្រើប្រាស់គុណនាមកម្មសិទ្ធិដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងចំពោះ clear របស់យើងគឺខ្ញុំបានប្រើប្រាស់គុណនាមកម្មសិទ្ធិគឺ votre យើងប្រែថារបស់អ្នកអញ្ចឹងរបស់អ្នកគឺ votre វាស្មើនឹងប្រហាក់ប្រហែលជាមួយនឹង vous អញ្ចឹង vous អ្នកទាំងអស់គ្នាដឹងហើយណាថាគឺជាលក្ខណៈផ្លូវការអញ្ចឹងបើសិនបើយើងចង់ឲ្យ clear របស់យើងមានលក្ខណៈជាលក្ខណៈស្និទ្ធស្នាលគឺយើងជំនួស votre ដោយប្រើតង់ឬមួយក៏តាដោយយើងអាស្រ័យទៅលើតើនាមដែលយើងប្រើពីក្រោយនឹងគឺជានាមភេទប្រុសឬក៏នាមភេទស្រីអញ្ចឹងឧទាហរណ៍ជាក់ស្ដែងនៅក្នុងការសន្ទនារបស់យើងគេសួរថា dans votre famille il y a combien de personnes dans votre famille il y a combien de personnes អញ្ចឹង clear នេះដែរគឺយើងប្រើ votre famille អញ្ចឹងប្រសិនបើយើងចង់ឲ្យ clear មួយនេះមានលក្ខណៈស្និទ្ធស្នាលជាងនឹងបន្តិចគឺយើងប្រើប្រាស់ ta famille យើងជំនួស votre famille ដោយ ta famille អញ្ចឹងយើងបាន dans ta famille il y a combien de personnes dans ta famille il y a combien de personnes អញ្ចឹងចំពោះការសន្ទនាទាក់ទងអំពីការសួរនាំអំពីចំនួននៃសមាជិកនៅក្នុងគ្រួសារគឺត្រូវបានបញ្ចប់ហើយអញ្ចឹងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup au revoir